ទាំងអស់គ្នាយើងចូលជាគ្រូបង្រៀនជាគ្រូបង្រៀននិងសិស្សានុសិស្សនិងសិស្សានុសិស្សសាលាបឋមសិក្សាគិរីសុវណ្ណវង្សសាលាបឋមសិក្សាគិរីសុវណ្ណវង្សសូមអបអរសាទរសូមអបអរសាទរនិងគាំទ្រពិធីបើកការខាត់និងគាំទ្រពិធីបើកការខាត់សាងសង់ជាប្រវត្តិសាស្ត្រសាងសង់ជាប្រវត្តិសាស្ត្រប្រេងជីកហ្វូណនដៃជូប្រេងជីកហ្វូណនដៃជូថ្ងៃទី5ខែសីហាឆ្នាំ2024ថ្ងៃទី5ខែសីហាឆ្នាំ2024ជ័យយោព្រះរាជាណាចក្រកម្ពុជាជ័យយោព្រះរាជាណាចក្រកម្ពុជាThank you.
Thank you.